ាខេត្តរៀមច្បងដំណើរគ្នានឹងខេត្តសៀមរាបចាប់តាំងពីកំណត់កំណត់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកការិយាល័យគណៈបកខេត្តបាត់ដំបងបានផ្លាស់ប្ដូរទីស្នាក់ការរបស់ខ្លួនចំនួន5ដងរួចមកហើយទីស្នាក់ការទី6ចុងក្រោយរបស់ការិយាល័យគណៈបកខេត្តបាត់ដំបងគឺត្រូវបានផ្លាស់មកស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ5ភូមិពពាលខែឃុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងនឹងដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃអាទិត្យទី13ខែកញ្ញាឆ្នាំ2020ស្លាកយកចំនួន2នឹងរៀបចំទីស្នាក់ការគណៈបកខេត្តថ្មីនេះបានចាប់ផ្ដើមតាំងពីខែមករាឆ្នាំ2020មកម្ល៉េះដោយកំណត់ផ្ដួចផ្ដើមរួមគ្នារបស់ការិយាល័យគណៈបកខេត្តបាត់ដំបងនិងអគ្គលេខាធិការដ្ឋានគណៈបកថាវិការក៏ត្រូវបានប្រមូលពីបងប្អូនសមាជិកនិងអ្នកគ្រប់គ្រងដើម្បីគាំពៀដល់ដំណើរការផលិតស្លាកយកនិងរៀបចំទីស្នាក់ការខេត្តថ្មីនេះឡើងមានអ្នកធ្វើទេបើយើងមិនធ្វើច្រើនក្រុមឈោះមើលឬធ្វើជាជួយយើងឈប់ធ្វើភ្លាមជាតិយើងជួបព្រួយព្រោះមានអត់ចំនួនព្រួយតជំនោអ្នកជួយទេបើយើងជួយកុំដំណើរការផលិតនិងដំឡើងគ្រឿងបង្គុំស្លាកយកទាំងពីរបានប្រព្រឹត្តទៅតាមផែនការដែលបានគ្រោងទុកគ្មានលបែងជីវិតរស់គួរឲ្យទ្រង់ជួយជាតិឲ្យតន់លបែងជំនន់យើងថ្ងៃសុក្រទី11ខែកញ្ញាឆ្នាំ2020វេលាម៉ោង11យប់បន្ទាប់ពីគ្រឿងបង្គុំស្លាកយកទំហំ 6x9 ម៉ែត្រដូចជាសសរស្ដំស្លាកក្រងឆ្អឹងស្លាកនិងផ្ទាំងបែននៅស្លាកត្រូវបានដឹកជញ្ជូនមកដល់ទីតាំងលើកស្លាកដែលស្ថិតនៅលើបណ្ដោយផ្លូវជាតិលេខ5ភូមិកាច់រទេសឃុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងរួចមកសសរស្ដំដែលបានតភ្ជាប់នឹងគ្រឹះស្លាករួចត្រូវបានលើកបញ្ឈរឡើងនឹងផ្សារផ្គុំផ្ទាំងបែននៅស្លាកចូលក្រុងស្លាកចប់រួចរាល់នៅវេលាម៉ោងប្រមាណជា 5:40 នាទីព្រឹកឈានចូលថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020
់ស្លាកយកទំហំ 6.9 ម៉ែត្រនៅបណ្ដោយផ្លូវជាតិលេខ5ភូមិកាច់ប្រទេសឃុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020វេលាម៉ោង 8:30 នាទីព្រឹកដោយមានសមាជិកនិងអ្នកគាំទ្រចូលរួមប្រមាណជា 1,000 នាក់ជាពិសេសគឺការអញ្ជើញចូលរួមពីសំណាក់លោកប្រមុខបាក់លោកពូខឹមវាសនាកម្មវិធីប្រព្រឹត្តនៅដោយការជ្រៀងចម្រៀងបាក់ការចូលរួមថវិកាដែលជាវប្បធម៌នៃការចូលរួមរបស់គណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងការថតរូបអនុស្សាវរីយ៍ជុំគ្នាក្រោមស្លាកយកពេលយាដល់ហើយតើកូនខ្មែរនៅប្រហែលដល់ណាហើយអ្វីដែលគួរឲ្យកត់សម្គាល់ជាខ្លាំងនោះគឺមានអ្នកចូលរួមទស្សនាផ្ទាល់លើភេកផ្លូវការរបស់ប្រមុខបកអំពីព្រឹត្តិការណ៍សម្ពោធស្លាកយកទំហំ 6.9 ម៉ែត្រនៅខេត្តបាត់ដំបងនេះដល់ទៅជិត 10,000 អ្នកឯណោះត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020ក្រុមការងារគណៈបកបានបន្តការងាររបស់ខ្លួនទៅមុខទៀតរួមមានការដំឡើងរបងខ្លោងទ្វារផ្ទាំង banner មុខស្នាក់ការស្ទូចក្រុងស្លាកបញ្ឈរឡើងនិងផ្គុំផ្ទាំងស្លាកចូលក្រុងស្លាកចប់សពគ្រប់នៅវេលាម៉ោង 11:30 នាទីយប់ត្រៀមសម្រាប់សម្ពោធនៅព្រឹកស្អែកថ្ងៃអាទិត្យទី13ខែកញ្ញាឆ្នាំ2020ខ្ញុំខកងើយជាពីងក្លៃពិតកម្មវិធីសម្ពោធទីស្នាក់ការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រចាំខេត្តបាត់ដំបងនឹងលើកស្លាកយកបានចាប់ផ្ដើមនៅវេលាម៉ោង 9:30 នាទីដែលមានសមាជិកនិងអ្នកគាំទ្រចូលរួមប្រមាណ 74,000 នាក់ហើយប្រព្រឹត្តទៅដោយផ្ដើមពីការច្រៀងចម្រៀងបកចំណាប់អារម្មណ៍តំណាងការិយាល័យខេត្តបាត់ដំបងចំណាប់អារម្មណ៍របស់អគ្គលេខាធិការគណៈបកអនុប្រធានទាំងពីររូបរបស់គណៈបកនឹងការចែករំលែកបទពិសោធន៍ការងារពីតំណាងគណៈបកខេត្តសៀមរាបបន្ទាយមានជ័យនិងតំណាងក្រុមការងារស្រុកចំនួន5រូបនិងបងប្អូនសមាជិកអ្នកគាំទ្រដែលបានចូលរួមទន្ទឹមក្នុងចិត្តតើខ្ញុំខុសអ្វីThank you.
ីចំណាប់អារម្មណ៍របស់ខ្លួនតំណាងការិយាល័យខេត្តបាត់ដំបងបានរៀបរាប់អំពីប្រវត្តិស្នាក់ការគណៈបកខេត្តសមិទ្ធផលគ្រប់បែបយ៉ាងដែលកើតចេញពីការឯកភាពគ្នារវាងក្រមការងារឃុំក្រមការងារស្រុកនិងក្រមការងារខេត្តនិងចុងក្រោយសូមឲ្យបងប្អូនសមាជិកក្រុមគ្រួសារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចាត់ទុកទីស្នាក់ការគណៈបកខេត្តជាផ្ទះរបស់ខ្លួនស័ក្តិកម្លាំងគ្នាគឺដើម្បីប្រមូលថវិកាឬក៏អនុវត្តផែនការអញ្ចឹងកតាឯកដោយឲ្យទីយើងមានការឯកភាពនេះនៅក្នុងក្រមការងារគឺសមិទ្ធផលឬក៏អ្វីដែលយើងត្រូវបានជាយាមទៅតែបានដោយសារតែយើងមានឯកភាពគ្នាជាចុងក្រោយក្នុងសូមឲ្យបងប្អូនចាត់ទុកស័ក្តិការជាបងប្អូនបេះដូងឈាមចូលជន់បដិវត្តចិត្តស្វមណត់ណនៀលស្វែងស្វត់គណៈចំណាប់អារម្មណ៍របស់អគ្គលេខាធិការគណៈបកលោកចន្ទថនបានរំលឹកអំពីធាតមួយក្នុងចំណោមធាតផ្សំធំធំទាំង4របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺធនធានមនុស្សដែលបដិដថាធនធានបច្ចេកទេសគេអាចប្រើលុយដើម្បីជួលមនុស្សមកធ្វើការបានប៉ុន្តែបច្ចុប្បន្នมันអាចប្រើលុយដើម្បីជួលមកធ្វើការបាននោះទេនឹងគ្មានគណៈបកណាសម្បូរបច្ចុប្បន្នច្រើនជាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឡើយបន្ថែមពីនេះលោកបានចាត់ទុកទីស្នាក់ការគណៈបកខេត្តព្រៀបបានជាបន្ទាយសម្រាប់បណ្ដុះបណ្ដាលវឹកវើនបច្ចុប្បន្នអំពីរបៀបធ្វើការនឹងជាកន្លែងជួបជុំគ្នារបស់បងប្អូនសមាជិកអ្នកគ្រប់គ្រងទូទាំងប្រទេសអំដិតច្រើនហ្នឹងដែលបងប្អូនយើងខ្លាចគាត់ជាប់ស្ទីមនៅអំដិតទី1គឺការអំណាចយូរទី2បាក់គេអំដិតច្រើនទាំងអបណាផ្សេងនោះពួកគេប្រាប់ពូនថាបាក់គេអំដិតច្រើនអញ្ចឹងបាទឲ្យតែនិយាយពីសម្ព័ន្ធគឺពូនិយាយធៀបសំរបស់សម្ព័ន្ធឲ្យតែនិយាយសម្ព័ន្ធនិយាយធៀបសំរបស់សម្ព័ន្ធជាសំសម្ព័ន្ធមាន4គោលដៅចំណុចចាប់ដៅអរិយាប័ត្រនយោបាយនិងធនធានមនុស្សខ្ញុំសូមនិយាយតទៅជាមួយនឹងធនធានមនុស្សបងប្អូនណារឿងអ្នកបច្ចេកទេសយើងអាចចំណាយលុយ200ទៅ300ក្នុងមួយខែអាចជួលអ្នកបច្ចេកទេសមកធ្វើការបានមិនជាបញ្ហាពេកទេបច្ចេកទេសរដ្ឋបាលនេះនោះអញ្ចឹងយើងអាចចំណាយលុយ200ឬ300មកជួលបានប៉ុន្តែបកជនមិនអាចចំណាយលុយមកជួលបានទេហើយ LDP យើងបដិសេធឲ្យគូភាកច្រើននោះគឺជាបកជនដែលនៅក្នុងបករបស់គេរកតែបកជនម្នាក់ម្បានផងហើយយើងបកជនរាប់ម៉ឺននាក់គឺជាពលខ្លាំងដែលអាចទៅបុកបំបែកឧបសគ្គធំធំបានម្យ៉ាងទៀតស្ថានភាពរបស់យើងគឺជាបន្ទាយសម្រាប់បកយើងនៅគ្រប់ទីកន្លែងទាំងអស់ជាកន្លែងបដិសេធបណ្ដាកន្លែងបុកវើពលយើងពីរបៀបធ្វើការផងនៅកន្លែងជួបជុំគ្នាឲ្យយើងកាន់តែយល់គ្នាកាន់តែស្រឡាញ់គ្នាដូច្នេះស្នាក់ការខេត្តបាត់ដំបងមិនសម្រាប់តែខេត្តបាត់ដំបងទេខេត្តបាត់ដំបងគឺសម្រាប់ទូទាំងប្រទេសសម្រាប់បងប្អូន LDP យើងទូទាំងប្រទេសនៅពេលដែលធ្វើដំណើរឆ្លងកាត់ខេត្តគឺចូលលេងស្នាក់ការរបស់យើងជាធម្មតាមិនដូចគេដូចថាគេកាន់នៅកន្លែងណាមួយគេធ្វើតែខេត្តគេកន្លែងគេនឹងអត់ដើរទេគេអត់ខ្វល់ទេគេអត់ចិត្តរួមទេចំណែកយើង LDP តែមួយអត់មាន LDP បាត់ដំបងអត់មាន LDP ខេត្តកណ្ដាលឬអត់មាន LDP តំបន់ណាទេសរុបមកវិញចាក់ពីពេលនេះតទៅ
នេះត្រង់ឯកការកម្ដៅសេដុំមែនតន់ដល់សមរភូមិចុងក្រោយរបស់យើងទេគឺជាការកម្ដៅសេដុំហើយយើងនឹងចេញទៅធ្វើការងារបន្តបន្តទៅទៀតដោយបងប្អូនត្រូវធ្វើការតាមរចនាសម្ព័ន្ធឲ្យច្បាស់លាស់ខ្ញុំសូមបញ្ចប់ចំណារំដំបងត្រឹមប៉ុណ្ណារួចខ្លួនរស់គ្មានដំឡៃរស់ធ្ងន់ផែនដីចំរៃដល់លោកចំណែកឯលោកសនបុផងអនុប្រធានគណៈបកបានសង្កត់ធ្ងន់អំពីសមិទ្ធផលដែលកើតចេញអំពីការបោសសម្អាតវះកាត់សម្រិតសម្រាំងបកជនដើម្បីធ្វើឲ្យបានស្មារតីឯកភាពគ្នាតែមួយទប់ស្កាត់មនុស្សជាប់មុខមាត់ជាប់អញមិនឲ្យមកទទួលខុសត្រូវជាតំណាងនៅក្នុងរចនាសម្ព័ន្ធគណៈបកជាដាច់ខាតពួកយើងមានកូនរួមគ្នាបានពួកយើងបោចាប់ដើមប្រជុំធ្វើការជាមួយគ្នាចេញជាសមិទ្ធផលជាស្មារតីតែមួយឯកភាពគ្នាពីព្រោះតែយើងសម្រិតសម្រាំងនៅក្នុងក្រុមយើងជាមុនយើងច្បាស់ផ្លឹងណាស់ថាបើក្នុងក្រុមមិនឯកភាពគ្នាទេក្រុមក្រុមមានមនុស្សដែលចោលមិនសៀតមានមនុស្សដែលវាមករឿងវាវាមករឿងអញវារឿងមុខវាហើយវាជាអ្នកតំណាងតំណាងតូចតំណាងធំក៏ដោយឲ្យតែមានគឺថាមុននិងក្រោយទេគឺបញ្ហាបញ្ហាពេលដែលដល់បញ្ហានៅស្ថានភាពតូចបញ្ហាតូចពេលដែលបញ្ហាធំមកដល់អលីបងប្អូនមើលកលិចមើលប្រវត្តិសាស្ត្រមកយើងពីមុនមកផ្នែកបញ្ហាអត់មានអត់មានអ្នកមានទស្សនវិស័យពយល់ថាពួកយើងមកជុំគ្នាដោយគូពយល់ពួកយើងពួកយើងច្បាស់ណាស់ដាច់ណាស់នៅក្នុងក្រុមរបស់ពួកយើងគឺមានតែបព្វជិជនដែលរួមចិត្តទាំងស្រុងគឺគ្រប់ពូអាបានយើងមកជុំគ្នានិយាយជាគ្នាស្ដាប់បងស្ដាប់បងមានបញ្ហាខ្វែងគំនិតគ្នាចូលជាគ្នាដោយស្មោះត្រង់អត់មានរឿងអញទេរងទេបានជាយើងមើលបាត់ដំបងយើងក៏ជាគ្នាយើងប្រជុំចាប់ខែយើងសម្បត្តិសម្រាំងបាក់ប្រជុំនៅក្នុងអញយើងបងប្អូនឃើញសម្បត្តិផលឆ្លាក់ឆ្លាក់ការអត្តន័យរបស់វាមិនមែនត្រឹមតែប៉ុណ្្នឹងទេអត្តន័យរបស់ឆ្លាក់ហើយនិងឆ្លាក់ការគឺកាត់ក្រោយទេគឺកាត់ចេញពីពួកយើងអញភាពគ្នាស្មារតីតែមួយមានកូនរួមតែមួយអត់មានរឿងអញតែក្នុងនោះទេយើងគ្រប់ពូខ្លាំងចិត្តស្រឡាញ់បាក់គ្រប់ពូគិតដល់អំពូមីងចាស់ចាស់ដែលគាត់ទុកចិត្តលើពួកយើងទាំងស្រុកឲ្យយើងមកបច្ចាក់ចែកការងារយើងមិនអាចខុសដាច់ខាតមិនអាចភ្លក់មិនអាចច្រឡំហើយមិនអាចធ្វើខុសអាចខុសណាលេខសៅខុសណានៅក្នុងការងារទទួលកិច្ចរបស់ពួកយើងពួកយើងគិតដល់ការទុកចិត្តរបស់ពួកគាត់អំពូមីងបងប្អូនយើងដែលលំបាកចូលលុយ 5,000 ក្បឿន 20,000 បាក់ពីវត្តពីខោបាក់ទាំងអស់បាក់បីអីគាត់ឆ្លាញ់បាក់គាត់គ្រប់ពូខាត់ចឹងមិនអាចកាត់ខាត់មានអារម្មណ៍ចោលទៀតមកធ្វើការនៅក្នុងការគូក៏ត្រូវជាប្រចាំពួកកាត់ខាត់បណ្ដាយមើលហើយគួឆ្អើមស្អុយហើមទាំងរស់រីឯអនុប្រធានគណៈបកមួយរូបទៀតលោកអ៊ីសាំងលេង
បានលើកឡើងអំពីមតិមួយដែលថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគ្មានធ្វើអ្វីក្រៅពីការធ្វើតែស្នាក់ការនិងលើកស្លាកជាពាក្យបង្អាប់របស់សត្រូវការចេញពីចិត្តច្រណែនឈឺចាប់និងកំពុងតែភ័យស្លន់ស្លោចំពោះការរីករូតលាស់របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវាអាចបោកតែប្រជាពលរដ្ឋខ្មែរទូទៅបានប៉ុន្តែបោកពលសម្ព័ន្ធនឹងយើងនឹងមិនបានទេពាក្យសម្ដីបែបនេះយើងអាចដឹងចិត្តរបស់វាបានថាម៉េចពាក្យសម្ដីនេះវាចេញមកពីចិត្តអីចិត្តចំណែនចំណែនអលិភីមិនអត់ហើយណាចំណែនពួកវាចង់ធ្វើស្លាកដូចយើងធ្វើអត់បានទេនេះគឺជាការពិតអញ្ចឹងអាលុយហ្នឹងវាមិនត្រឹមតែចំណាយទេវាឈឺទៀតឈឺចាប់គឺវាបាត់ទួលនីតិនៅក្នុងទីលានយោបាយរបស់ខ្មែរវាបាត់ឲ្យវាពោះប្រកាច់ប្រកាន់ណាខំនិយាយតាមអាស៊ីសេរីនិយាយតាមភេករបស់វានៅក្នុង Facebook និយាយអូបងអូនថាមកកំពុងតែអូចាស់ចាស់ឲ្យភ័យស្លន់ស្លោហើយអញមើលប្រកាសតែឃើញតែវាកំពុងស្លន់ស្លោវាសាសនាខ្លាញ់បាត់រោលរបស់វាបាត់ទួលនីតិរបស់វានៅក្នុងស្រុកខ្មែរវាប្រកាច់ប្រកាន់អស់ឲ្យធ្វើហើយវាមានអាឡាយៗតាម Facebook ណាខ្ញុំមានឱកាសសំពងឆ្ងាញ់ណាស់បន្ថែមពីនេះលោកបានផ្ដាំផ្ញើទៅកាន់ប៉ុស្តិ៍សម្ព័ន្ធទូទាំងប្រទេសឲ្យត្រៀមខ្លួនទទួលខុសត្រូវសម្រាប់វាសនាប្រទេសជាតិដោយកណ្ដាប់ដៃរបស់ខ្លួនជាលក្ខណៈប្រវត្តិសាស្ត្រក្នុងអាណត្តិនេះនិងបញ្ជាក់ច្បាស់ច្បាស់ជាចុងក្រោយថាសមរភូមិដែលត្រូវប្រយុទ្ធគ្នាពិតប្រាកដគឺពេលឥឡូវនេះឯងនៅពេលបោះឆ្នោតគ្រាន់តែជាការប្រកាសលទ្ធផលតែប៉ុណ្ណោះដូច្នេះត្រូវចាប់ផ្ដើមត្រៀមខ្លួនពីចម្ងាយពន្យល់ពលសម្ព័ន្ធឲ្យយល់និងចាប់ផ្ដើមកម្ដៅសាច់ដុំពីឥឡូវនេះទៅឲ្យហើយពលសម្ព័ន្ធត្រៀមខ្លួនសម្រាប់ការទទួលអមរេតនឹងការសម្រេចវាសនារបស់ប្រទេសជាតិទៅលើដៃរបស់ពួកយើងជាលក្ខណៈប្រវត្តិសាស្ត្រក្នុងអាណត្តិនេះហើយបងប្អូនការបញ្ជូនតស៊ូប្រកបបងប្អូនគឺពេលឥឡូវនេះគឺឥឡូវនេះឯងបើសិនជាយើងត្រៀមខ្លួនបានល្អទេការបញ្ជូននោះគ្រាន់តែការទៅបោះឆ្នោតគុំទេគ្រាន់តែជាការប្រកាសលទ្ធផលទេវាមិនមែនជាការបញ្ជូនទេការបញ្ជូនគឺឥឡូវនេះគឺយើងបញ្ជូនបងប្អូនឲ្យយល់ហើយចាប់ដើមសម្ដីសាច់ដុំធ្វើពីពេលឥឡូវទៅរូបសញ្ញាសញ្ញាចូលជួយដល់ស្មារតីបោះអស់សម្ព័ន្ធប្រជាធិបតេយ្យកម្មវិធីបញ្ចប់ទៅដោយការច្រៀងចម្រៀងបាក់ការស្មឹងស្មាតគោរពវិញ្ញាណក្ខន្ធយុទ្ធមិត្តដែលបានពលីក្នុងចលនាការចូលរួមថវិកានិងការថតរូបអនុស្សាវរីយ៍ជុំគ្នាក្រោមដំណក់ទឹកភ្លៀងនៅគុលស្លាក់យៈខាងមុខទីស្នាក់ការគណៈបច្ខេតបាត់ដំបងនិងចំណាប់អារម្មណ៍ផ្ទៃរបស់លោកប្រមុខបច្ខេតលោកពូខឹមវាសនាទៅពេលពូមិនហែទៀតទេខែមួយខែទៀតទេពូមិនចេះនិយាយហើយមនុស្សតែប្រវត្តិសាស្ត្រខ្មែរយើងរងចាំយូរហើយប្រវត្តិសាស្ត្រខ្មែរយើងរងចាំប្របាទពមយូរណាស់ហើយយកបង្កើតតួពាក់កណ្ដាលសាសនានេះយូរណាស់ហើយក្នុងសតិរោគរបស់ខ្មែរយើងរងចាំយូរច្រើនចំនួនណាស់មកហើយឥឡូវមានវត្តមានក្នុងទឹកដីសវណ្ណភូមិរបស់យើងហើយពុំមិននិយាយអីច្រើនទេគួរចាំ
ពេលពូចិត្តមកព្រឺបធរហ្នឹងមួយនឹងដឹងថាពូជាណាហើយ